បាទសួស្តីអ្នកទាំងអស់គ្នាអានេះគឺម៉ូដយើងគូសកាឡាការ៉ូហើយជាមួយនឹង cat eye ហើយនេះយើងប្រើ matte matte ប្រភេទមួយនេះគឺ matte អត់ជាប់ chrome ទេ matte គឺ matte ល្អតែម្ដងលាបតែមួយជាន់មកបន្ទាប់មកយើងយកពណ៌ខ្មៅហើយពណ៌ខ្មៅនេះ1.8ដុល្លារ matte ហ្នឹងគឺ1.8ដុល្លារដូចគ្នាទិញ10ថែមឲ្យមួយដូចគ្នាបាទហើយបន្ទាប់មកយើងដាក់ពណ៌ខ្មៅយើងយកជក់ទំហំ M ហ្នឹងបាទជក់ទំហំ M ហ្នឹងតម្លៃ20ដុល្លារបាទ promotion នៅសល់19ដុល្លារបាទយើងគូសការ៉ូការ៉ូសិនណាខ្ញុំអត់ recommend ឲ្យគូស straight ចុះខាងក្រោមទេគូសការ៉ូការ៉ូនឹងសិនហើយប្រើចុងជក់គូសម្ដងមួយផាត់ម្ដងមួយឆ្វេងផងស្ដាំផងបន្ទាប់មកយើងគូសកដាលមកហើយកលាការ៉ូហ្នឹងយើងគូសឲ្យស្មើជាមួយដេញជាលេខរៀងការ៉ូហ្នឹងមកវាដេញមកគឺស្មើស្អាតចឹងមកបន្ទាប់មកយើងយក gold ហាលហើយយើងយកអា gold ដែលខ្ញុំលក់ហ្នឹងមក10 10ដុល្លារហ្នឹង promotion ដល់សល់9ដុល្លារយើងគូសជុំវិញការ៉ូហ្នឹងមកបាទហើយបន្ទាប់មកហាលហើយបន្ទាប់មកយើងដាក់ top coat បាទ top coat នេះគឺតម្លៃតែ5ដុល្លារទេ7ដុល្លារនៅសល់5ដុល្លារហើយទិញ10ថែមឲ្យមួយទៀតឥឡូវហ្នឹងបាទ top coat នេះយើងប្រើសម្រាប់លើ dip យើងដាក់ base coat ធម្មតាមក gel ធម្មតាមកយើង apply ជាមួយនឹង top coat ហ្នឹងមកគឺ stay shiny ហើយសម្រាប់កញ្ចក់អីក៏ដោយសម្រាប់លាប gel លាបលើ acrylic ក៏ដោយ top coat នឹងប៉ាកែបាទនេះគឺជាឈុត cat eye របស់ខ្ញុំហ្នឹងខ្ញុំរើសយកពណ៌លេខ12បាទវាដេញពណ៌ pink បន្តិចបាទអញ្ចឹងអានេះគឺប្រដាប់ឆក់នៅ promotion ដូចគ្នាប្រដាប់ឆក់ណាបាទយើងឆក់ម្ដងពីរដងមកមិនត្រូវយើងសេរីទៀតមកបាទហើយយើងលាបតែមួយជាន់គឺចេញស្អាតហើយ cat eye ហ្នឹងគឺរត់ល្អណាស់ហើយប្រដាប់ឆក់មាន promotion ដូចគ្នាបាទដូចជានៅសល់14ដុល្លារទេប្រដាប់ឆក់មានពីរប្រភេទណាបាទអាហ្នឹងគឺមាន four option បាទនេះយើងឆក់បេះដូងអានេះយើងឆក់អានេះហើយបន្ទាប់មកយើងដកមកមានរូបមានការ៉ូបេះដូងនៅខាងក្រោមដាក់បេះដូងអានេះយើង ឆក់សារឲ្យអតិថិជនមើលគាត់ស្រឡាញ់មិនស្រឡាញ់បាទពួកក៏គាត់ថាចាំ Valentine Day ចាំមកឆក់អាបេះដូងហ្នឹងព្រោះឥឡូវហ្នឹងគាត់ចង់បានអាអា cat eye ធម្មតាសិនបាទបន្ទាប់មកខ្ញុំក៏ឆក់ធម្មតាឲ្យគាត់ទៅព្រោះម៉ូតគាត់ស្រឡាញ់ធម្មតាបាទបន្ទាប់មកខ្ញុំឆក់ឲ្យគ្រប់ម្រាមហើយបាទអត់ពិបាកឆក់ច្រើនដងទេព្រោះពពួក cat eye នេះវាល្អវាមាន4រដូវកាលនៅក្នុងនឹងស្រេចទីទៀតខ្ញុំបង្ហាញពណ៌ឲ្យមើលណា cat eye នេះមានចំនួន35ពណ៌ហើយវាមាន4រដូវកាលនៅក្នុងនឹងស្រេចវាមាន fall, summer, spring អីនៅក្នុងនឹងស្រេចបាទតម្លៃ325ដុល្លារ promotion នៅសល់285ដុល្លារហើយឆក់លឿនណាស់ឆក់ស៊ីមែនទែនហើយបើអត់ឆក់ស៊ីហ្នឹងគឺខ្ញុំមានប្រភេទ clear cat eye មួយយ៉ាងទៀតដាក់នៅពីលើបកាណាបើសិនជាអត់ស៊ីបាទនេះគឺខ្ញុំឆក់អា cat eye មួយទៀតឲ្យខ្ញុំមើលថាមិនដែរបាទឃើញទេវាមាន2 3តម្រងអញ្ចឹងណាបាទប្រាប់ឆក់ហ្នឹងវាលយអញ្ចឹងចង់មកវាមានច្រើនចំណុចដែលយើងត្រូវធ្វើវាបាទយើងដាក់ cat eye ធម្មតាមកយើងឆក់ធម្មតានេះមកបាទហ្នឹងគឺចេញដូចគ្នាបាទណាបាទវាចេញខ្លាំងមែនទែនបាទដាក់តែមួយជាន់ហ្នឹងបើចាំដាក់ពីរជាន់ហ្នឹង cat eye ពួកនេះណាប្រើតែមួយជាន់បានហើយស្អាតហើយហើយជក់វាស្រួលគោះអ្នកនោះទុនល្អមែនទែនអញ្ចឹងចង់បានអីវ៉ាន់អ្នកនរគ្នា inbox ចូលទៅក្នុង page តមាន promotion ឈុត cat eye មាន4រដូវកាលហ្នឹងតម្លៃ325ដុល្លារចុះនៅសល់285ដុល្លារបាទហើយចូលទៅក្នុង page មកខាងខ្ញុំ free shipping ឲ្យចំនួន160ដុល្លារចង់កំងអីថែមឥឡូវទិញ10ថែមឲ្យមួយសម្រាប់ top coat សម្រាប់ matte ក៏អញ្ចឹងបាទពិសេសមែនទែនបាទឥឡូវយើងដាក់ top coat របស់យើងមកដាក់តែមួយជាន់បានហើយណា top coat របស់ខ្ញុំហ្នឹងបាទ shiny ណាស់អាហ្នឹង stay strong អាហ្នឹងជាទូទៅយើងដាក់តែមួយជាន់បានហើយណាសម្រាប់ gel ធម្មតាបើ design យើងដាក់ពីរជាន់ទៅបាទដាក់តែ gel ធម្មតានេះគឺដាក់តែមួយជាន់ stay shiny ហើយស្ងួតលឿនណាស់អានេះ strong top coat ហើយមក10តែ5ដុល្លារទេទិញ10ថែមឲ្យមួយនៅក្នុង promotion ហ្នឹងបាទម៉ូតនេះណាហើយម៉ូតនេះយើងយកគេបាន100ចឹងទៅ110 120អីចឹងទៅព្រោះគូសអាការ៉ូការ៉ូហ្នឹងរៀងយូរដែរចឹងណាបាទនេះគឺជាឈុត cat eye បាទឃើញទេបាទឈុត cat eye ហ្នឹងខ្ញុំយកលេខ12ហ្នឹងបាទម៉ូតចេញមកហើយឃើញទេម៉ូតបែបហ្នឹងបាទកញ្ចក់គាត់កញ្ចក់ដៃគាត់គឺគ្រប់ច្រើនវាច្រើនតិចអញ្ចឹងខ្ញុំសម្រេត្រង់តត្រង់បាទនេះណា4រដូវកាលមានគ្រប់ទាំងអស់បាទមាន blue មានអីសម្រាប់ winter សម្រាប់ fall អីមានទាំងអស់នៅក្នុងនឹងកាផ្លេបាទហើយមួយទៀតណាហាងខ្ញុំទី1ទី2ហ្នឹងត្រូវការជ្រើសបុគ្គលិកបាទជ្រើសបុគ្គលិកមិនបាច់ចាំចេះច្រើនទេបាទឲ្យតែយើងចង់ធ្វើខាងខ្ញុំនឹងបង្រៀនបន្ថែមឲ្យលេខទូរស័ព្ទនៅលើហ្នឹងណាអ្នកនរគ្នាអាចតាក់ទងមកបានបាទហាងរវល់បាទតែ1ទាំង2